ពេលខ្លះកាណារដសូវរបស់យើងទៅកាន់អ្នកដតីណាបងប្អូនចាសយើងអាចផ្ដល់ហានិភ័យខ្ពស់ទៅកាន់ណាពួកគាត់ផងដែរភេទប៉ັດដោយកូនចាក់នេះអញ្ចឹងបងប្អូនចាសនៅពេលដែលនាងខ្ញុំឃើញនេះគ្នាហាមាត់បែបនេះនាងខ្ញុំដឹងថាចាសកូនចាក់នេះប្រកបជាឃ្លៀនគ្នាប្រកបជាត្រូវការមហូបអាហារក្នុងការដែរចាស ដើម្បីបំពេញកា பே ះហ្នឹងកុំឲ្យឃ្លីនហៃដល់ពេលនេះខ្ញុំឃើញអញ្ចឹងគឺនេះខ្ញុំមានការអាណិតអាសូរខ្លាំងមែនតើបងប្អូនចាស់ដោយសារតែមានខ ճ លភុះចាស់ភ្លៀងធ្លាក់ខ្លាំងតែម្ដងឲ្យបន្តមកចាស់កូនចាក់ហ្នឹងគឺបានធ្លាក់ចេញពីសបុកណាបងប្អូនណាហើយនេះខ្ញុំឃើញចាស់ធ្លាក់នៅលើដីលើស្មៅនៅក្នុងចាស់នៅក្រោមដើមឈើផ្ទះរបស់នេះខ្ញុំណាបងប្អូនណាហើយបន្តមកគឺនេះខ្ញុំឃើញអញ្ចឹងហើយគឺអាណិតអាសូរខ្លាំងមែនតើ ឃើញហាមាត់រហូតបងប្អូនបងប្អូនឃើញហាមាត់ឯគ្នា clean ណាបងប្អូន clean clean ខ្លាំងមែនតើសាក្តីអាណិតអាសូរបងប្អូនហើយអញ្ចឹងហើយនឹងខ្ញុំក៏សម្ញចិត្តថានឹងខ្ញុំដើររចាំចំណៃឲ្យស័ក្តិនឹងតែម្ដងគឺខ្ញុំដើរកាយដីរចលែនបងប្អូនចាស់ដើររគ្រប់កន្លែងតែម្ដងគឺកន្លែងណាមានដីភក់កន្លែងណាមានដីភក់ហ្នឹងគឺនឹងខ្ញុំដើរកាយដើរជិះចាស់ដើម្បីស្វែងរចលែនយកតឲ្យស័ក្តិនឹងបន្ទាប់មកទៀតចាស់នឹងខ្ញុំស្វែងរគ្រប់កន្លែងតែម្ដងបងប្អូនចាស់ដើរប៉ តែវារហូតអត់បានចាកសលបងប្អូនក្នុងការដែលនេះខ្ញុំអាណិតក្នុងការដែលស្វែងរចំណៃឲ្យសត្វនេះគឺខុសខ្លាំងមែនតើពួកឯងបងប្អូនចានេះខ្ញុំបានណាចាប្រាប់រឿងនេះទៅកាន់លោកជ័យបងនេះខ្ញុំគាត់ថាចាសម្រាប់កូនសត្វកូនចាបណាតើកាលណាយើងដៃមនុស្សយើងទៅប៉ះទៅប៉ះហើយមានន័យថាមេរបស់វាមេរបស់វានឹងលែងយកចំណៃទៅឲ្យកូនវាស៊ីឲ្យបងប្អូនចាដោយសារតែដៃរបស់យើងកាន់ទៅលឺកូនចាបមួយនឹងគឺវាធំខ្លន់មនុស្សនឹងជាប់នឹងតែម្ដងដូច្នេះហើយនេះគឺជាមេរៀនបទពិសោធន៍មួយ ខ្ញុំឃើញកូនចាបនៅថ្ងៃក្រោយណាបងប្អូនចាគឺមានន័យថាគឺខ្ញុំអត់ហ៊ាននឹងទៅប៉ះដោយដៃផ្ទាល់ទេបើមិនជាខ្ញុំមានការអាណិតអាសូរសម្រាប់កូនចាបមួយហ្នឹងខ្ញុំត្រូវតែចាពាក់ស្រោមដៃអីជាដើមដើម្បីការពារកុំឲ្យចាស់មានក្លិនមនុស្សហ្នឹងជាប់ទៅនៅលើកូនចាបហ្នឹងហើយបងប្អូនឃើញឥឡូវខ្ញុំកំពុងតែនិយាយរួមដើររកចលែនមួយថ្ងៃយោបងប្អូនចារកបានតែប៉ុណ្ណឹងឯងហើយបងប្អូនឃើញខ្ញុំឲ្យទៅពេលខ្ញុំមកបងប្អូនចាគឺຫາមត់ក្លិនតែម្ដងហើយបងប្អូនឃើញអញ្ចឹងគឺ តែដាក់កាត់ចលែនហ្នឹងឲ្យជាໄຂៗណាបងប្អូនចាដើម្បីបិចុកកូនចាបហ្នឹងបងប្អូនឃើញងាកហាមត់ងាកហាមត់គឺថា clean ខ្លាំងមែនតើហើយអឺរោចលែនមួយថ្ងៃគឺបានតែចលែន2ក៏ប៉ុន្តែខ្ញុំគិតថាប៉ណ្ណឹងគឺល្មមសម្រាប់គាត់ហើយ បងប្អូនឃើញអត់ដេសាតែគាត់នៅកូនតូចនៅនៅបេប៊ីណាបងប្អូនណាចាហើយមើលអូយអត់ដំណត់អសូរមែនតើបងប្អូនក្រោយពេលដែលនាងខ្ញុំឲ្យចំណៃវាមួយថ្ងៃអញ្ចឹងណាបងប្អូនស្អែកឡើងគឺអត់អីទេនៅរសអីធម្មតាក៏ប៉ុន្តែដល់ពេលដែលខ្ញុំដឹងទៅនឹងថានដល់ពេលដែលយើងចាប៉ះកូនចាបនឹងអញ្ចឹងណាអឺមេវានឹងលែងមើលថៃទอมវាលែងឲ្យចំណៃទៀតហើយដេសាតែវាធុំក្លិនចាក្លិនមនុស្សរបស់យើងទៅកាន់នឹងប៉ះពីវាអញ្ចឹងបងប្អូនឃើញវិញខ្ញុំមិនព្រមតែប៉ះធម្មតាខ្ញុំយកមក នេះឥឡូវនេះខ្ញុំកំពុងតែស្វែងរកចាស់សំបុកចាស់នៅនៅដើមឈើផ្សេងទៀតនេះបងប្អូនចាស់យកនៅពីកន្លែងដើមឈើផ្សេងដើម្បីយកទៅឲ្យទេពួកឯងកូនចាស់ហ្នឹងវាធ្លាក់ពីលើដើមឈើចាស់ដើមปลายឈើរបស់នាងខ្ញុំដើមតើមปลายសេរីណាបងប្អូនហើយអ្វីដែលសំខាន់គឺវាធ្លាក់មកលើដីហ្នឹងតែម្ដងនេះធ្លាក់មកខុមចាស់វាអត់មានសំបុកទេហើយសំបុកហ្នឹងគឺខ្ញុំទៅយកពីចាស់សំបុកចាស់ផ្សេងហ៎សំបុកចាស់ផ្ទះផ្សេងអញ្ចឹងចាស់ឲ្យចំណៃមកฉ្អែតឲ្យបងប្អ ម៉ត់ទៀតបងប្អូនហើយហើយនិយាយពីថាកូនរបស់នាងខ្ញុំគឺគាត់ចូលចិត្តមើលណាឲ្យតែឃើញសាក់តូចតូចអញ្ចឹងគឺគាត់ស្រឡាញ់ហើយចង់មើលចង់ដឹងមែនតើបងប្អូនហើយចាមហ្នឹងគឺដល់ពេលដែលពួកពួកយើងឃើញណាចាដល់ពេលឲ្យចំណៃស្អាតឡើងគឺនៅឃើញទេប៉ុន្តែពីថ្ងៃក្រោយមកបងប្អូនចា កូនចាបនេះគឺបានស្លាប់តែម្ដងគឺអាណិតខ្លាំងមែនតើបងប្អូនឥឡូវនាងខ្ញុំកំពុងតែព្យាយាមចាររត់ទីកន្លែងទីតាំងដាក់កូនចាបនេះដើម្បីឲ្យវាចាបានណារស់អីអញ្ចឹងណាអាហ្នឹងនៅពេលដែលនាងខ្ញុំគិតថាអាចជួយសគ្រោះបានអញ្ចឹងខ្ញុំគិតថាដាក់ខាងក្រោមខ្លាចមានសត្វខ្មៅជីដើមឲ្យបដាក់នៅខាងលើខ្លាចខ ճ លភ្លៀងធ្លាក់មកគឺថាគ្នានឹងងាប់អីទៀតអញ្ចឹងណាបងប្អូនក៏ប៉ុន្តែអ្វីដែលសំខាន់ណាគឺការដែលគិតទាំងអស់ហ្នឹងគឺនាងខ្ញុំខកចិត្តខ្លាំងមែនតើខក แหนទៅចាស់ដាររចំណៃហើយទៅប៉ះពីគ្នាដើម្បីឲ្យចាស់ម៉ែគឺថាលែងរចំណៃឲ្យកូនបន្តទៀតអញ្ចឹងទៅហើយយើង យើងធម្មតាយើងអត់ដឹងថាការចិញ្ចឹមកូនចាបកូនសត្វហ្នឹងវាម៉េចទេបងប្អូនចាស់ដឹងតែឃើញគ្នាຫາຫມាត់ចាស់ស្រែកឃ្លានអញ្ចឹងទៅក៏ចេះតែចាស់ស្វែងរកចំណីឲ្យទៅហើយបងប្អូនហើយគាន់តែឃើញគឺអសូរខ្លាំងមែនតើអញ្ចឹងនេះគឺជាមេរៀនមួយបើសិនជាថ្ងៃក្រោយនឹងខ្ញុំឃើញចាស់កូនចាបដែលដេកដួលនៅដីគ្នាឃ្លានអញ្ចឹងណាបងប្អូនយ៉ាងណាក៏គុំយកដៃចាស់យកដៃយើងទៅប៉ះពីលវាអីយើងត្រូវតែចាស់ពាក់ស្រោមដៃការពារចាស់ដើម្បីគុំឲ្យក្លិនរបស់យើងហ្នឹងទៅ កាន់ណាកូនចាក់នឹងហើយสําหรับកូនចាក់មួយនេះណាបងប្អូនចាក់នេះគឺចាក់ផ្សេងទៀតហើយដែលធ្លាក់ពីលើសំបុកនោះពីខាងលើមកចាដោយសារតែមានខ ճ ល់ភជុះនៅខាងនេះខ្ញុំហីគឺខ ճ ល់ភជុះខ្លាំងមែនតើមករយៈនេះបងប្អូនខ ճ ល់ លៀងធ្លាក់ជាមួយនឹងតកកផងហើយនឹងខ្យល់ព្យុះផងហើយសម្រាប់កូនចាបទាំងអស់នៅលើសបុកចាបហ្នឹងធ្លាក់មកខាងក្រោមនេះទីហើយឃើញចាងាប់នៅលើដើមហ្នឹងគឺមួយតែម្ដងហើយអ្វីដែលសំខាន់ណាគឺបងប្អូនឃើញសភាពកូនចាបនេះហើយមើលតើដូចជាត្រុតតรงខ្លាំងមែនតើហើយលឹកនេះណាបងប្អូនចានេះគឺជាកូនចាបផ្សេងទៀតដែលនឹងខ្ញុំដឹកថា នឹងតឹងថាបើសិនជាយើងប៉ះពីនេះទៅម៉ែវានឹងលែងយកច្នៃឲ្យវាទៀតហើយអញ្ចឹងខ្ញុំក៏សម្រេចចាត់ថាក្រាន់តែថតទេខ្ញុំអត់មានយកច្នៃអីឲ្យទៀតទេហើយនេះគឺជាចាបចាកូនចាបមួយដែលឆ្ងប់នៅលើដើមដោយសារតែខ្យល់ព្យុះភ្លៀងខ្លាំងពេកបងប្អូនបងប្អូនឃើញទេសបុកវានៅខ្ពស់ខ្លាំងមែនតើនេះគឺជាដើមផ្លែសេរីបកអង្កែងនៅដើមរបស់នេះខ្ញុំណាបងប្អូនហើយបងប្អូនឃើញអីតែពេលយើងដើរចិត្តណាណា ចាអស់តើប៉េដាល់ចិត្តគឺចាមនឹងគឺវាដឹងខ្លន់តែម្ដងវាដឹងគឺវាហាមាត់ហ្នឹងបងប្អូនវាលឺសំខជើងនេះបងប្អូនឃើញហាហ៎អូយអណត់អណត់ខ្លាំងមែនតើគ្នាឃ្លៀនបងប្អូនចាក៏ប៉ុន្តែយើងអត់ហ៊ាននឹងយកច្នៃឲ្យទៀតទេព្រោះមេរៀនមានហើយបើយើងប៉ះវាវានឹងស្លាប់ទៀត